បាទសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះយើងជួបគ្នាជាថ្មីហើយនៅក្នុងវីដេអូថ្មីនេះគឺខ្ញុំបង្ហាញអំពីកលឹះខ្លីៗទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី Microsoft Excel ហើយនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញអំពីរបៀបនៃការលុបរូបថតចេញពីក្នុងឯកសាររបស់យើងទាំងអស់តែម្ដងបាទដែលយើងបន្តពីវីដេអូមុនដែលវីដេអូមុនហ្នឹងគឺខ្ញុំបង្ហាញអំពីរបៀបនៃការបញ្ចូលរូបថតទាំងអស់ទៅក្នុងឯកសារហើយថ្ងៃនេះយើងលុបរូបថតទាំងអស់ចេញពីឯកសារវិញបាទឥឡូវយើងទៅមើលនៅក្នុងឧទាហរណ៍របស់ខ្ញុំបាទកុំភ្លេចចុច Subscribe មួយផងបាទអញ្ចឹងទៅមើលក្នុងឧទាហរណ៍បាទនេះបាទកាលពីថ្ងៃមុនគឺយើងទាក់ទងទៅនឹងការបញ្ចូលរូបថតបាទហើយទាក់ទងនឹងការបញ្ចូលរូបថតនេះនៅពេលដែលយើងចង់លុបវិញគឺយើងចុចលុបម្ដងមួយម្ដងមួយឬក៏យើងចុចខាត់អញ្ចឹងក៏បានដែរនេះ Delete អញ្ចឹងបាទអញ្ចឹងបើសិនមកយើងមានសិស្សច្រើនរាប់រយនាក់អញ្ចឹងការលុបតាមរបៀបនេះគឺយើងត្រូវចំណាយពេលយើងត្រូវចំណាយពេលយូរអញ្ចឹងយើងអត់ធ្វើតាមរបៀបនេះទេបាទអញ្ចឹងការពីវីដេអូមុនគឺយើងបញ្ចូលការចុចវាថា insert នេះមកគឺវាបញ្ចូលរូបថតតែម្ដងហើយដល់ពេលចង់លុបគឺយើងពុំចាំបាច់ចុចលុបម្ដងមួយម្ដងមួយទេគឺយើងចុចពាក្យថា delete all តែម្ដងមកចុចលើវាបាទវាគឺថតគឺត្រូវបានលុបចោលតែម្ដងបាទអញ្ចឹងលើមុនគឺបញ្ចូលហើយថ្ងៃនេះគឺយើងបង្កើតប៊ូតុងដើម្បីលុបបាទដើម្បីផ្ទៀងផ្ទាត់ថាតើវាត្រូវគ្នាដែរឬអត់ឥឡូវខ្ញុំសាកល្បងយកឈ្មោះបាទយកឈ្មោះកាកដាប្រុសនឹងដាក់នៅលើវិញហើយសាវតៃដាក់ឈ្មោះទី2វិញតើវាត្រូវគ្នាដែរឬទេឥឡូវខ្ញុំខាងលើខ្ញុំដាក់កាកដាបាទកាកដាខាងប្រុសដាក់សាវតៃវិញគេសាវតៃហើយយើងដូរភេទតិចមកកន្លែងនេះគឺភេទរបស់គាត់គឺ M S S បាទហើយលុបរូបថតចោលចាំមើលតើឈ្មោះកាកដានឹងត្រូវដែរអត់ចុច insert មកដាក់នេះទេត្រូវហើយសាវតៃនៅក្រោមវិញអញ្ចឹងលុបហើយនឹងបញ្ចូលអញ្ចឹងកុំឲ្យខាតពេលថាតើយើងត្រូវបង្កើតប៊ូតុងហ្នឹងតាមរបៀបម៉េចបាទអញ្ចឹងយើងចូលទៅកាន់វីដេអូមេរៀនរបស់យើងទាំងអស់គ្នាបាទបាទឥឡូវយើងចូលមកកាន់ការងាររបស់យើងបន្តពីថ្ងៃមុនដែលថ្ងៃមុនគឺយើងទាក់ទងទៅនឹងការបញ្ចូលរូបថតបាទបញ្ចូលរូបថតហើយបញ្ចូលរបៀបនេះប្រសិនបើយើងមានបង្កើតប៊ូតុងលុបទេនៅពេលដែលយើងលុបគឺលុបដងមួយគឺពិបាកណាស់បាទតែពេលបាទវាមិនពិបាកទេគាត់តែយើងចំណាយពេលយូរតែបើបញ្ចូលលឿនតែដល់ពេលយកលុបមកវិញគឺពិបាកអញ្ចឹងដើម្បីកុំឲ្យលុបពិបាកយើងត្រូវបង្កើតប៊ូតុងមួយដើម្បីលុបរូបថតនឹងចេញវិញបាទពីព្រោះប្រសិនបើយើងអត់បង្កើតទេស្បតែយើងអានេះយើងឧទាហរណ៍ថាយើងច្រឡំដៃចុចមួយទៀតចុចឲ្យកន្លែង insert picture ចុចមួយទៀតមកឥឡូវរូបថតយើងចេញមកនេះ2ឃើញទេចេញ2ស្អាច្រឡំលុបចុចម្ដងទៀតចូលម្ដងទៀតឡើង2 3នេះច្រើននេះអញ្ចឹងត្រមលុបរូបអស់គឺយើងចំណាយពេលយូរអញ្ចឹងយើងបង្កើតប៊ូតុងតែម្ដងថាតើយើងត្រូវបង្កើតប៊ូតុងយ៉ាងម៉េចបាទចូលវិញមកអញ្ចឹងថតច្រើននេះថតច្រើនអញ្ចឹងដំបូងដើម្បីចូលទៅដល់ការបង្កើតប៊ូតុងដើម្បីលុបរូបថតហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់មនុយ developer ណាកន្លែងហ្នឹងហើយចូលពាក្យថា virtual basic បាទតោះចេញផ្ទាំងមួយហ្នឹងឲ្យយើងបាទទាំងនេះយើងត្រូវស្កេតមើលបាទវាមានយើងត្រូវមើលឯកសាររបស់យើងឯកសាររបស់យើងគឺឈ្មោះថា insert all picture នេះឯកសាររបស់យើងណាមួយណានេះអត់មែនទេនេះបាទគឺមួយហ្នឹងឯកសារហ្នឹងហើយឯកសារហ្នឹងគឺមានទាំងអស់ sheet 2នេះមាន2 sheet sheet 1 sheet 2នេះណាគឺឈ្មោះ S and D បាទអញ្ចឹងការងាររបស់យើងដែលកំពុងតែដំណើរការនេះការងារនេះនៅក្នុង sheet S បាទនេះនៅក្នុង sheet មួយនេះ sheet ទី1បាទអញ្ចឹងយើងចុចដបោលផ្លេចលើវា2ដងមកបន្តមកទៀតគឺអានេះគឺកូដ
សម្រាប់អីកន្លែងនេះបាទកន្លែងគឺកូដសម្រាប់បញ្ចូលរូបថតរបស់យើងនេះបញ្ចូលរូបថតកន្លែងប៊ូតុងនេះនេះណាអញ្ចឹងយើងបង្កើតប៊ូតុងមួយទៀតគឺយើងត្រូវបន្ថែមកូដវាមួយទៀតអញ្ចឹងដើម្បីបន្ថែមកន្លែងនេះគឺអ្នកនរគ្នាត្រូវអ៊ីនធឺមហើយវាយពាក្យថាសាប់អញ្ចឹងអ្នកនរគ្នាវាយកូដតាមនឹងមកតាមខ្ញុំណាไปตามนึงเนาะบ่าจังไปตามไปเปียบ่งคือนี่ก็คือไปเปียทางซับโอ้ตกซับให้ดอกเคลียร์กลายนี้นี่ต่อគ្នាจ้องไปไอ้ก็บ้านได้กลายนะจ้องไปเปียกลายนี้คือដាក់ឈ្មោះប៉ុន្តែកន្លែងសាប់ត្រូវសេពាក្យថាសាប់នឹងហើយកន្លែងដាក់ឈ្មោះនឹងអ្នកតោះគ្នាអាចក៏បានដែរឥឡូវខ្ញុំពាក្យថា delete បាទ delete all តោះមកទៀតបិទវងចក់បើកវងចក់វិញអញ្ចឹងពាក្យសាប់ដើមកន្លែងនេះត្រូវតែវាយពាក្យសាប់ចំណែកកន្លែងនេះចង់វាយស្អីក៏បានដែរចង់ដាក់ឈ្មោះមិនក៏បានដែរស្អីលើយើងហើយកន្លែងនេះត្រូវតែដាក់បើកហើយនឹងបិទវងចក់តោះមកទៀតយើង enter បាទ enter វាមកបាទបាទតំទៀតអ្នកគ្នាវាយបាទវាយ apostrophe 1ហើយវាយពាក្យថា specific okay specific at 2ហើយពាក្យថា control បាទពាក្យថា control ដល់ clear name បាទហើយយើង enter មកយើងវាយពាក្យថា dim ដល់ clear វាយពាក្យថា start បាទas save ហើយយើង enter ទៀតមកបាទយើងវាយពាក្យថា on error rhythm ណាដល់គេមកវាយពាក្យថា next ហើយយើង enter វាយពាក្យថា for each for each staff in this work in this workbook in this workbook ដល់ clear មកចុចមួយមកវាយពាក្យថា sit okay sit បាទវាយពាក្យថា sit មកកន្លែងនេះយើងបើកវងចរបាទនេះកន្លែងនេះគឺអ្នកនរគ្នាត្រូវទៅមើលនៅក្នុងការងាររបស់យើងការងាររបស់យើងគឺយើងកំពុងតែធ្វើការងារមួយនៅលើ seed ដែលមានឈ្មោះថា SS កន្លែងនេះណាអញ្ចឹងកន្លែងនេះគឺយើងអត់ដាក់ឈ្មោះ seed ទេគឺត្រូវដាក់ select ទី seed ទីប្រមាណអញ្ចឹងកន្លែង SS នៅក្នុង seed ទីប្រមាណយើងមើលនៅខាងលើនេះនេះ SS គឺនៅក្នុង seed 1គេដាក់ seed 1អញ្ចឹងកន្លែងនេះគឺអ្នកនរគ្នាត្រូវវាយលេខ1ក៏ប៉ុន្តែបើសិនជាសិលកការងាររបស់យើងកន្លែង SS នេះវានៅកន្លែង seed 2ឧទាហរណ៍ទៅណាវានៅកន្លែងនេះអញ្ចឹងកន្លែង seed នេះវាដាក់ថា seed 2អញ្ចឹងកន្លែងនេះអ្នកនរគ្នាត្រូវវាយ2ប៉ុន្តែជាស្ដែងនៅក្នុងការងាររបស់យើងគឺវានៅក្នុង seed លេខ1អញ្ចឹងកន្លែងនេះអ្នកនរគ្នាត្រូវវាយលេខ1ហើយយើងបិទវងចក់វិញមកហើយយើងសញ្ញាចុច1វាយពាក្យថា save ហើយយើង enter មកតែយើង enter ហើយយើងវាយពាក្យថា if
if in staff.clear ហើយពាក្យថា UK បាទ UK ហើយយើងបើកបញ្ចកមកយើងប្រើពាក្យថា staff name staff ចុចមួយមកយើងប្រើពាក្យថា name បាទ name ហើយយើងបិទបញ្ចកមកវិញដាក់សញ្ញាគ្រៀមមួយហើយយើងដកគ្រៀមហើយពាក្យថា UK UK ហើយយើងបើកបញ្ចកមកវិញដាក់សញ្ញាវិញម្ដងហើយពាក្យថា picture បាទហើយពាក្យថា picture ដាក់សញ្ញាវិញម្ដងបិទមកវិញហើយបិទបញ្ចកមួយទៀតយើងវាយដកគ្រៀមហើយពាក្យថា done ហើយយើង enter មកអូយ៉ា done ពាក្យសោះ end ទៅព្រោះយើង enter មកយើងវាយពាក្យថាstaff ចុច1ហើយពាក្យថា delete បាទ delete បាទហើយយើង enter មកហើយពាក្យថា end ហើយយើង enter មកហើយពាក្យថាប៉ុណ្្នឹងឯងអត់មានអីច្រើនទេយកកសើយើងចុចមកក្រោមមកបាទយើងប្រិតមើលម្ដងទៀតជាសាដើមកន្លែងនេះអ្នកនរគ្នាត្រូវវាយទៀតសាបបាទហើយកន្លែងនេះអ្នកនរគ្នាចង់ដាក់ឈ្មោះស្អីក៏បានដែរអាស្រ័យលើយើងហើយកន្លែងនេះអ្នកនរគ្នាត្រូវតែដាក់វងបញ្ចប់បើកនឹងបិទបន្តមកទៀតខាងលើនេះគឺវាយដូចគ្នាទាំងអស់ដូចខ្ញុំដូចខ្ញុំវាយហ្នឹងហើយកន្លែងខាងនេះគឺវាយដូចគ្នាទាំងអស់មកទាំងអស់មកយើងខុសតែកន្លែងលេខនេះទេបាទកន្លែងលេខនេះកន្លែងលេខនេះយើងទៅមើលស៊ីតរបស់យើងថាតើយើងធ្វើការងារនៅក្នុងស៊ីតមួយណាដើម្បីដឹងថាស្ថិតនៅលើស៊ីតមួយណាយើងមើលនៅលើខាងលើនេះស៊ីត1ឬស៊ីត2ឲ្យដាក់ស្អាតយើងអត់ប្រើឈ្មោះនេះទេគឺយើងប្រើលេខនៃស៊ីតតើស៊ីតទីប្រមាណអញ្ចឹងកន្លែងដាក់លេខ1មកដូចថាយើងនៅក្នុងស៊ីតទី1តោះមកទៀតកន្លែងផ្សេងផ្សេងទៀតនេះគឺអ្នកនរគ្នាត្រូវវាយដូចគ្នាទាំងអស់អញ្ចឹងមកតែប៉ុណ្្នឹងទេបាទខ្លីតែប៉ុណ្្នឹងទេហើយយើងបិទបង្កប់យើងបិទខ្វែងមកតាមទៀតយើងទៅបង្កើតប៊ូតុងមួយមកចូល insert ហើយយក translation បង្កើតប៊ូតុងមួយមកកន្លែងហ្នឹងកន្លែងខ្ញុំដាក់ស្អីវិញខ្ញុំដាក់ថា delete delete all page all page អញ្ចឹងយើងសេរីវាបន្តិចមកចង់បដាធំបន្តិចមកហើយកន្លែងយើងដាក់ពណ៌ក្រហមបាទយើងបង្កើតបានហើយយើងគ្រាន់តែคลิกមកស្ដាំហើយយកពាក្យថា assign macro ហើយយើងនេះមិញយើងដាក់ឈ្មោះ delete all មិញណា delete all ពេលនេះយើងត្រូវយក this workbook ហ្នឹងណាបាទហើយយក delete all អូខេយើងចុចសាក់មើលបាទឃើញហ៎បាទរូតថតហើយ insert វិញឃើញហ៎ insert សាក់តើយើងច្រឡំចុច insert 2-3 ដងហ្នឹងទៅបាទចាំចុច insert នឹងរូបធៀបច្រើនណានេះច្រើនចុចតែ delete all មករាល់រូបថតទាំងអស់គឺត្រូវបានលុបតែម្ដងណាបាទវាងាយស្រួលបែបហ្នឹងបាទលុបបាទឬក៏យើងចង់យករូបថតកន្លែងផ្សេងណាបញ្ចូលណាឧទាហរណ៍ insert បាទនេះបាទថត
និយាយទៅអស់តែប្រភេទរូបភាព image បាទចឹងយើងក៏នឹងចុច delete all pic ហ្នឹងមកគឺរបស់តែម្ដងបាទវាស្រួលបែបហ្នឹងជាតោងទៅនឹងការបង្កើតប៊ូតុងដើម្បីលុបរូបថតឬក៏រូបភាពឲ្យផ្សេងហ្នឹងបាទចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបញ្ចប់តែត្រឹមហ្នឹងទេបាទហើយសូម complete ចុច subscribe និងសញ្ញារូបកណ្ដឹងទៅលើ channel MF Office Learning បាទដើម្បីទទួលបានវីដេអូថ្មីៗនៅក្នុងការប្រើប្រាស់កម្មវិធី Microsoft Office បាទសូមអរគុណសូមជម្រាបលា